OK ឡូសួស្តីអ្នកគ្នានេះគឺជាវីដេអូបន្ទាប់របស់ខ្ញុំហើយឥឡូវគឺជាពេលវេលាមួយដែលខ្ញុំកំពុងតែចេញទៅធ្វើការហើយក៏ត្រឡប់ទៅផ្ទះវិញបន្ទាប់ពីចេញធ្វើការហើយក៏ឆ្លៀតថតវីដេអូដាក់ក្នុង YouTube មក content ទៅដើម្បីឲ្យមានវីដេអូបានច្រើនហើយក៏ឆាប់បាន monetize អញ្ចឹងណាហើយទៅតាមផ្លូវទៅយកម៉ូតូហ្នឹងក៏ឆ្លៀតចូលនៅបន្ទប់ទឹកទៀតដើម្បីមើលរូបរាងខ្លួនឯងថាសង្ហាប៉ុណ្ណាហើយឥឡូវយើងក៏មកដល់កន្លែងតុបម៉ូតូដាក់នៅម៉ូតូបាយហើយធ្វើផ្ទះយកម្ដងបាច់ចាំគិតច្រើននាំញញ៉ៃតាប់ម៉ែឡែឡោតអីទេនៅតាមផ្លូវទឹកទៅមានថ្ងៃរៀបលិចដ៏ស្រស់ស្អាតធ្វើឲ្យអារម្មណ៍របស់ខ្ញុំនឹងវាមានអារម្មណ៍ថាវាស្រស់ស្រាយបានដល់ទុកកង្វល់ដែលយើងគិតទាំងប្រមាណហើយយើងក៏គិតទៀតថាថ្ងៃស្អែកត្រូវធ្វើអីបន្តទៀតដើម្បីនៅជីវិតការងារបន្តទៀតណាអាតាមផ្លូវហ្នឹងក៏ស្ទះខ្លាំងទៀតជិះឡើងលើខឿនហ្មងទៅកុំឲ្យជុកយុជុងជូរសម្បិនយូរមិនទេបាក់អញ្ចឹងណាមិនក៏មិនទៅឥឡូវហ្នឹងយើងក៏មកដល់កន្លែងបើកលុយនៅទូ ATM ខ្ញុំមកដកលុយហ្នឹងដើម្បីយកលុយទៅដាក់ក្នុងថង់សន្សំដើម្បីយកលុយទុកទិញរបស់ទៀតហើយបន្ទាប់មកយើងក៏ឡើងម៉ូតូហើយចេញមកទៅផ្ទះបន្តទៀតទោះបីស្ទះផ្លូវយ៉ាងណាយើងក៏នៅតែស៊ូមិនខ្វល់ពីអាណាទាំងអស់បុកងាប់ចោលឥឡូវខ្ញុំមកដល់ផ្ទះជួលដែលខ្ញុំបានជួលហ្នឹងហើយខ្ញុំឡើងតាមជណ្ដើរយន្តបន្ទាប់មកទៀតយើងដាក់លេខកូដមួយដើម្បីឡើងជណ្ដើរយន្តព្រោះកន្លែងហ្នឹងបើយើងអត់មានលេខកូដឡើងទេគឺយើងឡើងអត់បានទេហើយឡើងមកដល់ជន់លើឃើញទេសភាពនេះវាមេឃដ៏ខ្មៅងងឹតមួយវាឆ្លៀតថតទៀតហើយឃើញថាវាសាហាវឃោឃៅខំកឹះប៉ុណ្ណាឥឡូវហ្នឹងមកដល់បន្ទប់ហើយហើយក៏ឆ្លៀតដកលុយពីកតាបដើម្បីយកលុយទៅដាក់ក្នុងថង់សំឲ្យឆ្លៀតរាប់មើលលុយថាលុយហ្នឹងមានប្រមាណថាវាគ្រប់គ្រាន់ដាក់អត់ហើយអាចមានលុយ set up របស់លំហដាក់តុទៀតអត់អញ្ចឹងមានបានច្រើនបានទេតែការសំលុយបានកាន់តែច្រើនទៅយើងងាយស្រួលអង្រងទុកនៅពេលដែលយើងមានបញ្ហាអញ្ចឹងអញ្ចឹងយើងគួររៀនចេះសំលុយបានច្រើនច្រើនទោះបីតិចក្តីច្រើនក្តីក៏យើងត្រូវសំដែរ ហើយមកដល់បន្ទប់មកនៅក្នុងបន្ទប់ឯងសុកចិត្តចេញមកក្រៅដើម្បីមើលទេសភាពដើម្បីកំហែខួរក្បាលកុំឲ្យវា stress ពេកអញ្ចឹងណាហើយក៏ចូលមកបន្ទប់វិញទៅជឿគិតច្រើនពេកហើយឃើញមេឃខ្មៅខ្លាំងហ្មងណាមេឃហ្នឹងណាហើយឥឡូវក៏ដល់ពេលជប់ដែលខ្ញុំកំពុងតែសិក្សាស្រាវជ្រាវនៅជំនាញថ្មីថ្មីខ្ញុំជាអ្នក developer អញ្ចឹងខ្ញុំត្រូវការស្រាវជ្រាវថ្មីថ្មីមិនថា developer ឬក៏យើងរៀនជំនាញអីយើងការត្រូវការស្រាវជ្រាវដើម្បីចំណេះដឹងថ្មីថ្មីរបស់យើងបើយើងមិនស្រាវជ្រាវយើងតាមមិនទាន់គេទេហើយក៏ឆ្លៀតពេល relax នៅចម្រៀងទេពិសិដ្ឋមួយជា idol ក្នុងចិត្តអញ្ចឹងណាហើយចុងក្រោយវីដេអូក៏សូមអរគុណជួបតែសំណាងល្អអរគុណដែលបានមើលវីដេអូដល់ចប់ពេញចិត្តនៅវីដេអូហ្នឹងកុំភ្លេចជួយចុច Subscribe ណាមួយផងទោះណាយសំណាងល្អអ្នកនរគ្នា។